ថ្ងៃហ្នឹងតែចង់ហូបបាយតំណើបងប្អូនឥឡូវខ្ញុំដាក់ដាំទឹកដាក់អំបិលបន្តិចឥឡូវគ្រឿងគ្រឿងខ្ញុំមានបាយតំណើបឲ្យខ្នុរឲ្យដូងឥឡូវថាដាំទឹកពុះហើយណាបងប្អូនហើយកតំណើបហ្នឹងយើងលាងស្អាតដាក់ចូលទឹកហ្នឹងទឹកដាំពុះហើយតបមកយើងកូរភ្លាមភ្លាមសិនណាបងប្អូនព្រោះយើងអត់កូរចឹងខ្លាចជាប់នៅបាតឆ្នាំងបងប្អូនហើយយើងកូរហើយយើងគ្របទុកមកពុះនេះថាបាយតំណើបខ្ញុំកតំណើបខ្ញុំពុះហើយណាប៉ុណ្ណឹងយើងជាត់ណាបងប្អូនឡើយខ្ញុំជាត់ប៉ុណ្ណឹងហើយខ្ញុំគ្របទុកហើយយើងកំដុតភ្លើងខ្លាំងពេលនេះខ្ញុំប្រើអស់ណាបងប្អូនឥឡូវថាមើលថាបាយតំណើបខ្ញុំឆ្អិនហើយខ្ញុំក៏ដាក់ដូងហើយខ្នុរចូលកូរលាយជាមួយគ្នាយើងកូរហើយយើងគ្របទុកសិនយើងអត់អាចថាលើកចេញភ្លាមភ្លាមណាយើងឲ្យចូលជាតិចឹងណាបងប្អូនហើយពេលបងប្អូនដួសហូបបងប្អូនចង់ហូបមួយស្ករក៏បានអត់ក៏បានណានេះកតំណើបខ្ញុំចាំថាពេលយើងដាំទឹកហ្នឹងយើងពុះហើយយើងដាក់កតំណើបហ្នឹងយើងកុំឲ្យថាមើលករីកពេកកុំឲ្យកនេះក៏ពុះខែកខែយើងជាត់ភ្លាមណាបងប្អូនឲ្យជាត់មកដាក់ទុកទឹកច្រើនហ្នឹងចឹងយើងថាបាយតំណើបនឹងអាចជ្រាយបើយើងអត់ចេះដាំបាយតំណើបនឹងជ្រាយក៏អត់ឆ្ងាញ់ជ្រួយពេកខ្លាំងក៏អត់ឆ្ងាញ់បៀបជេរថាចង់ឆៅណាបងប្អូនឥឡូវថាបាយតំណើបខ្ញុំឆ្អិនហើយដួសយកទៅហូបមើលនងបងប្អូននៅបងប្អូនមានគ្រាប់សណ្តែកខៀវបងប្អូនលីងដាក់ទៀតណាហើយខ្ញុំអត់មានខ្ញុំអត់ដាក់ណាបងប្អូនអត់បានទិញទេឥឡូវថាបាយតំណើបខ្ញុំឆ្អិនឥឡូវភ្លក់មើលហូបតែឆ្ងាញ់អត់ណាចាំថាខ្ញុំអត់ដាក់ស្ករបងប្អូនព្រោះខ្នុរវាផ្អែមឲ្យដូងហើយលើបលូងខ្លាញ់ពីខ្លាញ់បងប្អូនសំទោសលើបលូងថាវាមានជាតិប្រេងចឹងណាបងប្អូនឆៃខ្នុរផ្អែមមើលមកខ្ញុំមកដាក់ស្ករសបងប្អូនចូលចិត្តស្ករសបងប្អូនដាក់ណាបងប្អូនខ្ញុំអត់សូវចូលចិត្តអញ្ចឹងហូបល្មមល្មមកុំហូបផ្អែមពេកអត់ល្អហើយបងប្អូនខ្លាចទឹកនោមផ្អែមខ្លាចអីចឹងណាយើងចេះការពារណាហូបមកល្មមព្រោះខ្នុរផ្អែមហើយឥឡូវពេលខ្លះខ្ញុំចង់ហូបបាយទៅណាខ្ញុំដាំហូបចឹងណាបងប្អូនបងប្អូនខ្លះចេះដាំក៏ហូបអត់កើតដែរណាមិនមែនថាយើងស្អីក៏យើងរៀនណាបងប្អូនខ្ញុំមុនតែចេះដាំនេះដែរព្រោះម៉ែខ្ញុំដាំចេះសួរគាត់ដែរមិនថាយើងដាំមកបានល្អរហូតទេណាបងប្អូនសួរម៉ែអើយកប៉ុណ្ណេះមកជាប់ម៉ែថាមកជាប់ឯកូនចេះចេះចឹងណាយើងរៀនទាំងអស់អ្វីក៏រៀនណាបងប្អូនកុំបែកបាយធម្មតាក៏យើងរៀនដាំនេះណាទៅយើងជ្រាយជ្រួយឆៅហូបអត់កើតទៀតកតំណើបនេះអ្នកខ្លះគេដាំបាយគេចំហុយឆ្ងាញ់ណាបងប្អូនតែយើងអត់មានអីចំហុយយើងដាក់ដាំណាំង